ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមកទៀតហើយចូលមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថា ក្រុមគ្រប់ត្រូវបានរកឃើញរួចមកមុននេះលោកជំទាវហ៊ុនស៊ីណាតធ្វើការសុំទោសជាសាធារណៈនិងសុំឲ្យអាជ្ញាធរសរសេរបំរាមផងកុំឲ្យមានអ្នកប្រឡែងសັດដោយលោកជំទាវទៀតចាស់ចាស់មិនចុះដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបរូបគណ្ដឹងឡាញនិងសារម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនទៀតផងដែរចា៎ ជាមួយរយៈចុងក្រោយនេះមានការជជែកវែកញែកជាច្រើននៅក្នុងបណ្ដាញសង្គម ជាថ្មីថ្មីនេះលោកជំទាវហ៊ុនក៏បានបង្ហោះសារសុំទោសជាសាធារណៈនៅលើបណ្ដាញសង្គមហ្វេសប៊ុករបស់លោកជំទាវផងដែរនាងខ្ញុំហ៊ុនស៊ីណាតសូមជម្រាបជូនបងប្អូនប្រជាពលរដ្ឋជាទីគោរពថានាងខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងចំពោះកំហុសឆ្គងនាងខ្ញុំបានប្រឡែងសត្វក្រពើដែលមានបានបង្កក្តីព្រួយបារម្ភដល់បងប្អូនប្រជាពលរដ្ឋចំពោះ សុវត្ថិភាពពេលសត្វក្រពើនេះធំអាចនាំគ្រោះថ្នាក់ចាទៅអនាគតតកាលពីម្សិលមិញនាងខ្ញុំបាននិយាយថាមកពីមិនមានបំរាមមិនមែនមកពីនាងខ្ញុំគ្មានការទទួលខុសត្រូវទេតែវាជាមូលដ្ឋានសម្រាប់ចិត្តដ៏ខុសឆ្គងរបស់នាងខ្ញុំនឹងដោយមានគំនិតក្នុងចិត្តថាសត្វលោកទោះបីជាសត្វស្លូតឬកាច ចារឹសសាហាវប្រិយផ្សាយតែងតែប្រាថ្នារស់នៅសុខសានដូចគ្នាជាចុងក្រោយនាងខ្ញុំសូមស្នើសំណូមពរឲ្យអាជ្ញាធរសរសេរបំរាមផងដែរដើម្បីកុំឲ្យបងប្អូនពលរដ្ឋផ្សេងទៀតអាចប្រឡែងសັດដោយដែលនាងខ្ញុំបានធ្វើខុសក្នុងនាមនាងខ្ញុំជាអ្នកធ្វើបុណ្យទានចាមិនហ៊ានប្រមាថជីវិតសត្វលោកទេនាងខ្ញុំសូមអភ័យទោស យកជាមេរៀនជូនបងប្អូនប្រជាពលរដ្ឋនិងវាចាកកុំបីខានចាស់ចាស់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា